បងប្អូនឡានកាត់ដូរបានមួយគ្រឿងទៀតហើយមួយគ្រឿងនេះគឺវាយដូរបានមកបាទជាមួយលេខ CRX 350ឆ្នាំ16ណាអញ្ចឹងយើងដូរបានមកនេះគឺប្រភេទរថយន្ត Prius ពណ៌ទឹកមាសបាទ Toyota Prius គឺពណ៌ទឹកមាសដូរបានមកនេះគឺលក់យកតែដើមមកវិញទេបាទលក់តម្លៃពិសេសជូនបងប្អូនស្រឡាញ់ពេញចិត្ត chat មកសួរមកណាតម្លៃគឺល្អមែនទែននេះគឺជារថយន្ត Prius បាទឆ្នាំ2007 option full ពេញពណ៌ទឹកមាសបងប្អូនខាងមុខនេះលេងគុជលេងអីហើយអស់ហើយបាទតោះឥឡូវខ្ញុំឲ្យបងប្អូនមកមើលមកជុំឲ្យបានស្លាកលេខក្បាល B ទៀតណាបងប្អូនបាទចឹងមកគ្រឿងនេះបើសិនជាមានការប៉ះបុកបាទគឺយើងមិនកាត់ដូរយកមកទេទោះតឡានដូរពិតមែនមិនមែនថាយកមកបាទអង្គដូរអង្កាមឬក៏ប្រភេទការដូរឲ្យតែបានឡានមួយចេញអាឡានដូរធ្នូមកហ្នឹងមិនក៏យកមិនក៏យកមិនក៏ទិញបាទយកមកដាក់បញ្ឈរលក់បាទចេះតែផ្សព្វផ្សាយឲ្យបងប្អូនមើលគឺអត់ទេប្រភេទរថយន្តដែលស្អាតស្អាតអត់មានប្រវត្តិបុកប៉ះបាទទើបយើងកាត់ដូរចូលយកមកណាទឹកថ្នាំទឹកអីខ្ញុំសុំមិនលំអិតទេដោយសារតែឆ្នាំប៉ុណ្ណេះទឹកថ្នាំគឺបាញ់ប្រហែលជា30 40%ហើយនៅស៊ីនខ្លះបាទបាញ់ក៏ច្រើនដែរហើយប៉ុន្តែចាំបងប្អូនមកចាំខ្ញុំលំអិតថាបាញ់ត្រង់ណាខ្លះប៉ុន្តែជាផុតណាបងប្អូនចាំទុកណាគឺជាពីបញ្ហាបុកប៉ះមានបញ្ហាបុកប៉ះកាត់តអីស្ងោបដូរពណ៌ហ្នឹងគឺយើងអត់ទិញចូលមកទេទោះតែថាយើងដូរបានមកហើយឡានយើងចាញ់មួយក៏យើងអត់ទិញដែរចឹងសូមបញ្ជាក់ថាមួយគ្រឿងនេះគឺប្រភេទរថយន្តដែលនៅសំណុំដើមទេបាទអត់មានប្រវត្តិបុកប៉ះហើយបានឆ្នាំ2007 option full ពេញ Toyota Prius ឆ្នាំ2007 option full ពេញពណ៌ទាំងមាសម្ចាស់គេទិញការទិញគេទិញកដាពុនណាម្ចាស់តែម្នាក់ណាចាស់ដើមប្រើអត់តាន់ពីរតទេតោះឥឡូវទៅមើលខាងក្នុងរបស់ខ្ញុំតិចបងប្អូនក្នុងយ៉ាងពិសេសសម្រាប់ option full ពេញបងប្អូនសិតតែដឹងហើយ option Prius option full ពេញគឺមានបតង់ខាងលើនេះគឺ7គ្រាប់2 4 6 7អញ្ចឹងកន្លែងហ្នឹង screen ប៉ុណ្ណឹងបែបហ្នឹងគឺ option full ពេញហើយបងប្អូនហើយអ្វីដែលពិសេសនេះបាទចំណេញបាន200ដុល្លារជាងគឺមួយញ៉ែ Android បំពាក់ជូនរួចរាល់បាទនេះអេក្រង់ស្រីខាងនេះអេក្រង់ Android ដែលបំពាក់ឲ្យរួចរាល់ណាបងប្អូនក្នុងគឺនៅថ្មីមែនទែនខ្ញុំចង់បញ្ជាក់ជូនបងប្អូនមកប្រាប់បងប្អូនពីយ៉ាងពិសេសថាមួយគ្រឿងនេះបងប្អូនពុកគឺពុកស្បែកស៊ីន original ស្បែកស៊ីនលេខស៊ីឬអីចឹងណាបងប្អូនបាទស្បែកនេះមិនមែនស្បែកដេនៅស្រុកខ្មែរទេគឺរថយន្តដែលស្បែកស៊ីន original មានន័យថាមួយចាំមុនកាលទិញនៅអាមេរិកនោះគឺគាត់ទិញកំបងយកអាប្រភេទស្បែកនេះមិនមែនកស៊ូទេបងប្អូនចឹងស្បែកនៅស៊ីន original នៅថ្មីមែនទេមួយគ្រឿងហ្នឹងណាបងប្អូនបាទនេះឥឡូវមកមើលខាងឆ្វេងម្ដងបងប្អូនបាទនេះបងប្អូនពូកហ្នឹងគឺពូកស្បែកស៊ីន original ពីរោងចក្រមកតែម្ដងណាបងប្អូនបាទនេះអត់ទាត់ដូរទេណាបងប្អូនបាទអញ្ចឹងបងប្អូនសាកតម្លៃមើលប្រើតិចប្រើច្រើនពូកហ្នឹងប្រេះតិចតួចប៉ុណ្ណឹងហើយស្បែកស៊ីន original ដូចលេខស៊ី300 330អីចឹងបាទប្រភេទស្បែកស៊ីន original សាកតម្លៃមើលបាទប្រើតិចប៉ុណ្ណាបើស្បែកនេះអត់ទាន់លហៃផងនេះឆ្នាំ07ណាបាទអញ្ចឹងខាងក្នុងគឺបានពុកស្បែកស៊ីន original ហើយនឹងបំពាក់ជាមួយវិញ្ញា Android អីរួចរាល់ខាងក្រោយវិញរត់តែថ្មីបាទព្រោះមិនយើងបង្ហាញអាពុកខាងឆ្វេងហ្នឹងគឺពុកជីច្រើនណាចាឥឡូវយើងមកមើលខាងក្រោយវិញគឺឃើញទេក៏ថ្មីដែរអញ្ចឹងខ្ញុំតនេខ្ញុំចេះធ្វើវីដេអូជូនបងប្អូនឲ្យបងប្អូនបានមើលទៅបាទដោយសាររថយន្តមួយគ្រឿងនេះក៏នៅសនំនៅញើងដែរទេអញ្ចឹងខ្ញុំស្រឡាញ់ដែរបាទលក់នេះលក់រំលឹកអនុស្សាវរីយ៍បាទវាយដូរបានមកអញ្ចឹងធ្វើវីដេអូលក់ចែកជូនបងប្អូនយកទៅដើមវិញទេបាទក្នុងអីថ្មីបែបហ្នឹងណាហើយពណ៌ទាំងមាសបងប្អូនចាំទៅបានក្នុងលឿងក្នុងលឿងចូលទៅវាថ្មីបាទថ្មីស្អាតគឺក្នុងលឿងនេះហើយណាបងប្អូនបាទម៉ាស៊ីនបានក្រោមឯងបងប្អូនបាច់បារម្ភទេរថយន្តដែលមានប្រវត្តិបាទឆេះធ្វើឆេះឬក៏ប្រវត្តិបុកប៉ះបាទឡានឆេះខ្ញុំសោកជាងគេគឺឡានឆេះហ្នឹងខ្ញុំមិនទិញមកទេបងប្អូនបាទអញ្ចឹងអត់មានប្រវត្តិធ្វើឆេះប្រុកម៉ាស៊ីនបោបលេខឬអីផ្សេងៗនេះគឺនៅភ្លឹងកន្លែងស្រឡាញ់អា Prius ឆ្នាំ07មួយគ្រឿងពណ៌ទាំងមាននេះបាទលក់តម្លៃល្អជូនមកលឿនមកបាទមានតែមួយគ្រឿងហ្នឹងទេបាទអញ្ចឹងតាក់ទងមកមីសមេត108ដែលមានទីតាំងនៅលើផ្លូវ271ចិត្តទៅនឹងវត្តសំសល់បងប្អូនអាចបងមលក់ក៏បានដែរបាទបងមលក់បើឡានដែលតម្លៃតិចតិចធូធូចេះបាទបងមលក់ហិតទៅស្រួលទៀតបាទទៅស្រួលសិក្សាទៀតណាចឹងអរគុណបងប្អូនបាទចាំជួបគ្នាដល់ពេលបងប្អូនមកមើលឡានមួយគ្រឿងហ្នឹងណាអរគុណជំរាបលាបាទអរគុណ។